រៀបសួរអ្នកទាំងអស់គ្នាបាទសុខសប្បាយដែរទេថ្ងៃនេះបាទអញ្ចឹងយើងដល់Billy ដែលត្រូវរៀនភាសាអង់គ្លេសទាំងអស់គ្នាទៀតបាទតាមរយៈការអានអត្ថបទកាសែតបាទអញ្ចឹងថ្ងៃនេះបាទលោកគ្រូលើកយកអត្ថបទកាសែតមួយដែលមានចំណងជើងថា High temperature and a small chance of rain forecast for Cambodia បាទអញ្ចឹងតើអត្ថបទនេះមានអត្ថន័យយ៉ាងណានោះបាទយើងនឹងទៅសិក្សាវាបាទដូចអ្នកគ្នាបានឃើញហើយបាទនៅពាក្យដែល highlight ពណ៌ក្រហមនេះបាទគឺជាពាក្យដែលយើងត្រូវសិក្សានៅក្នុងអត្ថបទមួយនេះបាទអញ្ចឹងដូចរដងដែរបាទមុននឹងចាប់ផ្ដើមរៀនអានអត្ថបទនេះយើងត្រូវសិក្សាទៅលើ vocabulary បាទនេះគឺជា vocabulary ដែលយើងត្រូវសិក្សាបាទជំនួសទី1ពាក្យនេះយើងអានថា temperature គឺយើង stress នៅព្យាង្គទី1ណាអ្នកនេះបានឃើញ phonic symbol វាគឺតោះនេះគឺ stress នៅ the first syllable អញ្ចឹងយើងអាន temperature okay we do not say temperature យើងមិននិយាយថា temperature ទេណាយើងអានតែ3ព្យាង្គតែប៉ុណ្ណោះបើមិនអាន4ទេអញ្ចឹង temperatures យើងបកដល់សីតុណ្ហភាព Okay the next word it is chance we say chance okay អញ្ចឹង chance ជា noun យើងបកថាឱកាសបាទពាក្យនេះអត់មាន state ដោយសារតែវាមានតែមួយព្យាង្គអូខេបន្តមកទៀតបាទពាក្យបន្តមកទៀតគឺពាក្យយើងអានថា forecast បាទយើងបកថាព្យាករណ៍ណាឬបាទព្យាករណ៍អាកាសធាតុព្យាករណ៍អ្វីដែលនឹងកើតមានឡើងហ្នឹងជាអានថា forecast បាទអញ្ចឹងយើងស្ទះនៅព្យាង្គទី1ដែរបាទគឺ forecast okay the next word is we have two syllables the first syllable is stress បាទអញ្ចឹងគឺព្យាង្គទី1ត្រូវបានគេសង្កត់សំឡេងណាក៏យើងអានថា weather okay weather បើ weather យើងបកថាធាតុអាកាសអូខេពេលនេះនៅស្ទះនៅព្យាង្គទី1ដែរយើងអានថា pressure okay pressure អូខេពាក្យបន្តមកទៀតគឺពាក្យ ɡַlf បាទ ɡַlf បើគឺមានតែមួយព្យាង្គទេយើងអត់ stress ទេណាបាទ ɡַlf អូខេបាទពាក្យនេះគឺយើងអានថា Lowland area បាទនេះ Lowland area ដូចជា area នេះលោកគ្រូនឹងដាក់ phonic symbol នៅខាងក្រោយណាអញ្ចឹងពាក្យនេះអានថា Lowland បាទយើងបកថាតំបន់វាលទំនាបបាទ Lowland okay and this one it is maximum យើងបកថាអតិបរមាមានថាគឺចំណុចខ្ពស់បំផុតបើនិយាយពីអាកាសធាតុគឺទៅដល់នឹងក្តៅណាក្តៅបំផុតបាទពាក្យនេះគឺវា opposite ជាមួយនឹង minimum បាទ minimum គឺអបរមាបាទអបបរមាបាទគឺសំដៅទៅលើអាកាសធាតុគឺសំដៅទៅលើសីតុណ្ហភាពត្រជាក់បាទត្រជាក់បំផុតប្រមាណក្តៅបំផុតប្រមាណបាទអញ្ចឹងក្នុង slide ទី1នេះគឺយើងមានប៉ុណ្ណឹងពាក្យណាសម្រាប់យើងសិក្សាបាទគឺមាន temperature chance forecast weather pressure ɡַlf lowland area maximum and minimum okay and one more slide it is wind យើងបកថាខ្យល់បាទខ្យល់បកខ្យល់អីហ្នឹងបាទចំណែកពាក្យមួយទៀតគឺពាក្យ ้បាទ southeast យើងបកថា southeast បាទយើងបកថាទិសអាគ្នេយ៍បាទឬ southeast ទិសអាគ្នេយ៍ southwest បាទ southwest គឺទិសនិរតីមានថាទិសនេះទិសខាងត្បូងជាងនេះsoutheast គឺខាងត្បូងជាងខាងកើត
Southwest គឺទិសខាងត្បូងឈៀងទិសខាងលិចបាទគឺទិសនិរតីបាទ average speed បាទ average speed បាទ average speed បាទយើងបកថាល្បឿនជាមធ្យមណានេះគឺ stress ជាងទី1 average នេះ speed អូខេ Northwestern គឺ stress តង់កន្លែង west Northwestern គឺទិសដែរសំដៅលើទិសខាងជើងឈៀងខាងលិចអាហ្នឹងគឺសំដៅលើទិស2យប់បាទទិស2យប់ចំណែកឯមួយទៀតដែរពេលដែលយើងអានអត់យើងនឹងជួបពាក្យមួយគឺពាក្យ be likely បាទឬក៏ likely ហ្នឹង likely បាទ be likely យើងមានថាយ៉ាងណា likely ណា likely បាទយើងបោះថាទំនងជាបាទទំនងជា Upland area so Upland area យើងបោះថាតំបន់ខ្ពង់រាបបាទ coast not on coast ណា you can say coastal area យើងបកថាតំបន់ឆ្នេរខ្សាច់បាទអញ្ចឹងនៅក្នុង slide ទី2នេះយើងមាន wind southwest every speed Northwestern be likely Upland area and coastal area បាទអញ្ចឹងវិទ្យាស័ព្ទឬក៏ new words របស់យើងគឺមានប៉ុណ្ណឹងសង្ឃឹមថាអ្នកនរគ្នារៀនអានតាមលោកគ្រូទាំងអស់គ្នាបាទហើយអញ្ចឹងបាទបើគិតថាវីដេអូនេះមានប្រយោជន៍បាទសូមជួយចុច Subscribe ម្នាក់មួយផងបាទដើម្បីជាការលើកទឹកចិត្តបាទឲ្យលោកគ្រូផងដែរបាទអូខេអញ្ចឹងយើងទៅមើលអត្ថបទរបស់យើងបាទហើយនេះយើងនិយាយអំពីការព្យាករណ៍អាកាសធាតុបាទនៅក្នុងប្រទេសកម្ពុជារបស់យើងដែលអត្ថបទមួយនេះបានលោកគ្រូដកស្រង់ចេញពីកាសែត The Khmer Times បាទអញ្ចឹងយើងមើលគេថា high temperatures and small chance of rain forecast for Cambodia បាទហើយយើងទៅបកប្រែយើងមើលបកពាក្យ temperatures យើងអាន temperature បាទមកប្រែទេ temperature បាទសីតុណ្ហភាពហើយនេះខ្ពស់អញ្ចឹងមានសីតុណ្ហភាពខ្ពស់មានថាគឺកម្ដៅហ្នឹងគឺកើនឡើងហើយបាទហើយនឹងឱកាសតិចតួចណាស់ដែលមានភ្លៀងបាទ small chance of rain បាទ rain ហ្នឹងភ្លៀងបាទអញ្ចឹងមានឱកាសតិចតួចណាស់ក្នុងការភ្លៀងហើយនេះគឺជាការព្យាករណ៍មួយសម្រាប់ប្រទេសកម្ពុជាបាទអញ្ចឹងឆ្នាំនេះប្រហែលគេថាការព្យាករណ៍ហ្នឹងគេថាសីតុណ្ហភាពខ្ពស់ហើយមានភ្លៀងធ្លាក់ហ្នឹងគឺតិចតួចបាទអញ្ចឹងយើងមើលបើព័ត៌មានហ្នឹងគឺយើងទទួលបានពីណាមកតើគេរៀបរាប់យ៉ាងម៉េចខ្លះបាទអញ្ចឹងយើងចាប់ផ្ដើមអានទាំងអស់គ្នាអូខេ 1 2 3 let's go អូខេ The Ministry of Water Resources and Meteorology has issued a notification on the weather situation in Cambodia for 16 to 18 March 2024 okay អញ្ចឹងមួយ sentence នេះបាទយើងមើល clear ទាំងនេះបាទ The Ministry of Water Resources and Meteorology នេះយើងបកថា Ministry គឺក្រសួងណាបាទគឺក្រសួងធនធានទឹកនិងអូតុនិយមបាទអូតុនិយមបាទបានចេញផ្សាយបាទ has issue នេះគេប្រើជាការ present perfect បាទគឺបានចេញផ្សាយនៅការជូនដំណឹងមួយបាទពាក្យថា notification ហ្នឹងយើងบอกថាការជូនដំណឹងមួយស្ដីអំពីបាទ on នេះយើងមកដល់ស្ដីអំពីវិញស្ដីពីស្ថានភាពអាកាសធាតុបាទ weather situation បាទ weather យ៉ាងហ្នឹងហើយ weather គឺធាតុអាកាសចំណែកឯ situation គឺស្ថានភាពធាតុអាកាសនៅក្នុងប្រទេសកម្ពុជាបាទសម្រាប់ថ្ងៃទី16ទៅ18បាទខែមីនាឆ្នាំ2024បាទ The ministry states that low pressures will continue to cover the Kingdom of Cambodia, Thailand, and the Gulf of Thailand and the Central Mekong Basin and the South China Sea. Okay. ចឹង
ជាងមើលពាក្យដែល highlight ពណ៌ក្រហមនេះគឺយើងបានអានដូចគឺ low pressure យើងបត់ថាសម្ពាធទាប ɡַlf បាទ ɡַlf ហ្នឹងគឺឈូងសមុទ្របាទអញ្ចឹងយើងមានពាក្យអីខ្លះទេត្រូវបកបាទយើងមើលcentral បាទ central ហ្នឹងគឺបកថាកណ្ដាលណាហើយមានថាអាងទឹកណាបាទអញ្ចឹងមានអាងទន្លេមេគង្គកណ្ដាលបាទអញ្ចឹងយើងបកប្រែតែម្ដងបាទនិយាយថាក្រសួងបានបញ្ជាក់ថាសម្ពាធទាបហ្នឹងនឹងបន្តបាទគេប្រើពាក្យ will continue គឺសំដៅទៅលើ future ណាទៅលើ future អញ្ចឹងទម្រង់ពេល future យើងប្រើជាមួយនឹង will បាទទៅពេល will ទៅនោះគឺយើងត្រូវប្រើជាមួយនឹងគេហៅថា bare infinitive បាទគឺ continue នេះអញ្ចឹងយើងមិនអាចដាក់ថា will continuing ឬក៏ will to continue បានទេបាទគឺដាក់ will continue តែម្ដងបាទចឹងនឹងបន្តគ្របដណ្ដប់បាទ cover គ្របដណ្ដប់លើព្រះរាជាណាចក្រកម្ពុជាដែលភាសាអង់គ្លេសថា the Kingdom of Cambodia បាទចឹងគ្របដណ្ដប់ទៅលើប្រទេសកម្ពុជាហើយក៏គ្របដណ្ដប់ទៅលើប្រទេសថៃបាទហើយនឹងឈូងសមុទ្រថៃបាទអាងទន្លេមេគង្គកណ្ដាលហើយនឹងសមុទ្រចិនខាងត្បូងផងដែរបាទនេះគឺបទតាមក្រសួងបាទក្រសួងធនធានទឹកនិងអន្តរនិយមធ្វើការផ្សព្វផ្សាយបាទចឹង this situation will make from 16 to 18 the March 2024 វាថាស្ថានភាពមួយនេះនឹងបង្កើតឲ្យមានបាទនឹងបង្កើតឲ្យមានបាទពីថ្ងៃទី16ទៅដល់ថ្ងៃទី18ខែមីនាឆ្នាំ2024នេះបាទអញ្ចឹងយើងបង្កើតឲ្យមានអីខ្លះទី1គឺនៅតំបន់គេហៅថា Lowland area បាទគឺតំបន់វាលទំនាបគេប្រាប់ថា the minimum temperature 26 degrees Celsius and maximum temperature 38 degrees Celsius wind from the southeast and the southwest have an average speed of 2 meters per second in the Northwestern Lowlands. Rainfall is likely to cover 3 to 5% of the areas. បាទចឹងនៅតំបន់វាលទំនាបគេថាសីតុណ្ហភាពអបបរមាហ្នឹងគឺ26អង្សាសេហើយសីតុណ្ហភាពអតិបរមាគឺ38អង្សាសេចំណែកឯខ្យល់វិញបាទ winds បាទគឺខ្យល់ហ្នឹងគឺវាបក់ពីទិសអាគ្នេយ៍ហើយនឹងទិសនិរតីបាទទិសអាគ្នេយ៍និងទិសនិរតីហើយមានល្បឿនជាមធ្យមនោះគឺមាន2ម៉ែត្រក្នុង1វិនាទីបាទហើយចំណែកឯនៅទិសពីដីកំពង់រាបនៅទិសពីយប់វិញបាទគឺទឹកភ្លៀងទំនងជានឹងគ្របដណ្ដប់ពី3ទៅ5% នៃតំបន់ទាំងអស់នោះបាទហើយយើងមើលតំបន់មួយទៀតគឺនៅក្នុងតំបន់ខ្ពង់រាបដែលភាសាអង់គ្លេសថា Upland areas បាទ the minimum temperature 24 degrees Celsius and maximum temperature 38 degrees Celsius wind from the east to southeast have an average speed of 2 meters per second បាទអញ្ចឹងយើងមើលសីតុណ្ហភាពអបបរមាវា24អង្សាសេហើយសីតុណ្ហភាពអតិបរមាគឺ38អង្សាសេហើយគឺមានការខ្យល់បក់ហ្នឹងគឺមកពីទិសខាងកើតហើយនឹងទិសអាគ្នេយ៍ហើយមានល្បឿនជាមធ្យមគឺ2ម៉ែត្រក្នុង1វិនាទីបាទចំណែកឯតំបន់ទី3គេហៅថា coastal area គឺតំបន់មាត់សមុទ្របាទតំបន់មាត់សមុទ្រនេះគឺ minimum temperature 26 degrees Celsius and maximum temperature 35 degrees Celsius and wind from southeast and southwest have an average speed of 2 meters per second and rainfall covers 3 to 5% of the land areas. A whale high has a minimum average height of 0.30 meters and a maximum average height of 1.00 meters. អូខេអញ្ចឹងមានថា
នៅតំបន់មាត់សមុទ្រវិញគឺសីតុណ្ហភាពអបបរមាមានត្រឹម26អង្សាសេហើយសីតុណ្ហភាពអបបរមាមាន35អង្សាសេចំណែកឯខ្យល់បក់គឺបក់មកពីទិសអាគ្នេយ៍ហើយនឹងទិសនិរតីដែលមានល្បឿនជាមធ្យមគឺ2ម៉ែត្រក្នុង1វិនាទីចំណែកឯទឹកភ្លៀងវិញបាទគឺគ្របដណ្ដប់ពី3ទៅ5%នៃបាទតំបន់វាលខ្សាច់នឹងឯងបាទតំបន់ឆ្នេរខ្សាច់នឹងឯងបាទហើយ wave បាទ wave នេះគឺចំពោះរលកទឹកវិញបាទ wave height គឺកម្ពស់រលកទឹកនេះគឺមានជាគេថាជាលក្ខណៈថាអបបរមាបាទទៀបផុតគឺកម្ពស់ជាមធ្យមត្រឹមតែ 0.3 ម៉ែត្រទេហើយចំណុចដែលខ្ពស់បំផុតបាទមានន័យថាគឺកម្ពស់ទឹកជាមធ្យមហើយដែលឯវាអតិនោះវាខ្ពស់បំផុតនោះគឺមានត្រឹម1ម៉ែត្រតែប៉ុណ្ណោះបាទនេះគឺជាព័ត៌មានទាក់ទងនឹងការព្យាករណ៍បាទសម្រាប់ថ្ងៃទី16និង18ខែមីនាឆ្នាំ2024បាទអត្ថបទហ្នឹងគឺមានប៉ុណ្ណឹងណាប៉ុន្តែយើងសិក្សាគឺដើម្បីយើងចេះពាក្យភាសាអង់គ្លេសបាទដូចជាយើងបានដឹងហើយយើងចេះពាក្យ weather low pressure ɡַlf Lowland area minimum winds southeast southwest every speed Northwestern បាទអាហ្នឹង B is ហ្នឹងមកពី to B ណា is ឬក៏ B ʻlaɪ.kli Upland area maximum and coastal areas បាទនេះពាក្យដែលយើងត្រូវរៀនបាទអញ្ចឹងលោកគ្រូមានប៉ុណ្ណឹងទេបាទអញ្ចឹងសូមអរគុណច្រើនសូមជម្រាបលាបាទ